យកតែមែនតែនអញ្ចឹងតម្លៃរបស់វាគឺផ្សេងឆ្កែខ្លះចរិតអន់មែនតែនខ្ញុំហ៊ាននិយាយថាឆ្កែពូជម៉ាឡេណូពេលខ្លះចរិតអន់ជាងឆ្កែស្រែទៀតខ្ញុំប្រាប់បងប្អូនអញ្ចឹងបាទខ្ញុំអត់ប្រៀបធៀបពូជអីផ្សេងទេពូជម៉ាឡេណូហ្នឹងអាខ្លះចរិតអន់ជាងឆ្កែស្រែទៀតចុះបងបើដឹងតែចរិតអន់មកអញចិញ្ចឹមវាទៅមានអ្នកណាគេមិនបានដឹងបើយើងធ្វើតេស្តទៅឃើញអញ្ចឹងមែនអាខ្លះចរិតអន់អញ្ចឹងបងប្អូនហើយក៏មិនចិត្តតែជឿគេបងយកទៅល្អណាស់ជឿស្អាតណាស់ពណ៌នឹងដៃជើងធំកាត់អាឡម៉ង់កាត់អីខ្ញុំអត់តនិយាយរឿងអាឡម៉ង់រឿងស្អីស្អីខ្ញុំអត់តនិយាយទេព្រោះបងប្អូនគាត់សួរខ្ញុំថាបងអាពូជបៀចិនម៉ាឡេណហ្នឹងមានពូជអាឡម៉ង់អីដែរបាទអាឡម៉ង់ខ្ញុំអត់ដឹងខ្ញុំអត់ដែរដឹងខ្ញុំគ្រាន់តែដឹងថាពពួកប៊ីចេនម៉ាឡេម៉ាឡេណូហ្នឹងណាឬក៏ហៅម៉ាឡេណូម៉ាឡេណូប្រទេសកំណើតដើមរបស់ពួកគេមកពីបេសិកបាទប្រទេសបេសិកមកមកបន្ទាប់មកមានមិចស៊ីកូមានអីចឹងទៅបាទអាហ្នឹងខ្ញុំអត់តនិយាយបងប្អូនព្រោះខ្ញុំកំពុងតែប្រមូលឯកសារប្រមូលឯកសារដើម្បីជា reference ដើម្បីនិយាយទៅកាន់បងប្អូនកុំឲ្យខ្ញុំនិយាយទៅខុសហើយខ្ញុំឃើញបងប្អូនខ្លះថាហេបងខ្ញុំចង់បានពូជអាឡម៉ង់អាឡម៉ង់ធំធំពូជអាឡម៉ង់មានពពួកអីគេជាមិនបាទពួក GSD ពួក GSD វគ្គមុនគេល្បីមែនពពួកអាឡម៉ង់ពួកអីអាហ្នឹងខ្ញុំចង់និយាយចឹងតែបើម៉ាឡេណខ្ញុំអត់ដឹងពីអាឡម៉ង់ដឹងមកពីណាពីណីទេព្រោះខ្ញុំថ្ងៃខ្ញុំចាំហើយបងប្អូនខ្លះសួរខ្ញុំមួយទៀតខ្ញុំចេះនិយាយចេះវែងឆ្ងាយគាត់ថាបងបែងឆ្កែបងឯងយកពីណាកាត់ក្នុងស្រុកឬក៏យកពីវៀតណាមបើយកពីវៀតណាមខ្ញុំអត់ទិញទេសារពីវៀតណាមគេថាអត់ល្អបងប្អូនត្រូវសម័យគេថាពេលខ្លះបងប្អូនតមេស៊ីពងបានថាតមេស៊ីពងសួរមេបាខ្ញុំយកមកពីណាមេបាខ្ញុំយកពីវៀតណាមមកដែរហ្នឹងគាត់តែខ្ញុំយកពីទូចមកខ្ញុំយកមកបដោះបដានៅកម្ពុជាយើងនឹងវឹកហាត់វាទៅខ្លាយជាឆ្កែវាល្អទៅខ្ញុំប្រកាត់ទៅខ្សែឈាមខ្សែស្រឡាយវាល្អបានកូនបានចៅទៅខ្ញុំបដោះបដាចេះល្អទៅខ្ញុំចេះណូតទុកទៅអញ្ចឹងខ្ញុំចងក្រងវាតាមហ្នឹងទៅហើយបងប្អូនចង់បានពីវៀតណាមក៏មានដែរហើយបងប្អូនត្រូវដឹងថាឆ្កែពីវៀតណាមខ្ញុំនិយាយចឹងកុំឲ្យថាខ្ញុំលើកដំកើងគុណភាពឆ្កែគេរាល់ថ្ងៃបងប្អូនឃើញស្រាប់ហើយហេតុអីបានកូនឆ្កែក្នុងស្រុកម៉ែណោះខ្ញុំរាល់ថ្ងៃខ្ញុំលក់តម្លៃថ្លៃជាងគេដើម្បីខ្ញុំកំពុងតែបង្កើនគុណភាពដើម្បីឲ្យវាដូចគេប៉ុន្តែគាត់ណាឥឡូវនោះយើងមិនទាន់បានមកចំណិតគេឥឡូវទេនៅ farm ពីវៀតណាមគឺ farm គេធំធំគេលេងឆ្កែតម្លៃរាប់ម៉ឺនដុល្លារពួកម៉ែណោះនេះខ្ញុំខ្លាចតែបងប្អូនទិញរាយរងនេះទេដែលដែលទទួលបានឆ្កែល្អតែបើបងប្អូនទិញតែចំកន្លែងរបស់គេហ្មងគឺឆ្កែគេល្អល្អណាស់បាទអញ្ចឹងបងប្អូនកុំប្រអាប់ផុសគេថាងផុសវៀតណាមអត់ល្អទេតោះតែផុសថៃបងប្អូនសង្កេតមើលនៅ farm ថៃឥឡូវគេចាប់ដើមប្រមូលពូជពីវៀតណាមគេមកបង្កើតទៅដូចពួកដាច់ server ដាច់អីគេបង្កាត់បាន4 5សម្បុកហើយបងប្អូនមើលទៅតាមដានមើលគេទៅឥឡូវគេកំពុងពង្រីកពូជនៅក្នុងប្រទេសគេហើយនៅតែយើងនេះទេនៅតែយើងទេអត់ទាន់មានពូជសំគេទេបាទគ្រប់ជំរាបសួរថ្ងៃនេះខ្ញុំចេញវីដេអូឆ្លើយទៅនឹងសំណួរភ្ញៀវភ្ញៀវជាច្រើនដែលសួរខ្ញុំប្រហែលថ្ងៃនេះមុនចូលឆ្នាំដោយសារតែរវល់ទាំងអស់គ្នាបាទខ្ញុំអត់បានធ្វើវីដេអូចេញជាបន្តបន្ទាប់ទេប៉ុន្តែថ្ងៃនេះដោយសារតែភ្ញៀវសួរខ្ញុំច្រើនតាក់ទងទៅនឹងសំណួរមានន័យថាដដែលដដែលទេសំណួរហ្នឹងប៉ុន្តែខ្ញុំឆ្លើយទៅនឹងសំណួរមួយនេះគឺវាស៊ីជម្រៅបន្តិចអញ្ចេះបងប្អូនតែងតែសួរខ្ញុំថាកូនឆ្កែផងបងម៉ាឡេណូកម្ពុជាហ្នឹងហេតុអីក៏ថ្លៃជាងគេម៉េះបាទកាលពីវីដេអូវគ្គមុនខ្ញុំបានចេញម្ដងហើយតាក់ទងទៅនឹងតម្លៃឥឡូវបងប្អូនគាត់សួរទៀតអញ្ចឹងខ្ញុំសុំចិត្តអញ្ចេះបើសិនជាបងប្អូនសួរខ្ញុំមកអញ្ចឹងខ្ញុំវយទៅបងប្អូនវិញខ្ញុំគិតថាបើសិនជួនកាលទៅបងប្អូន forward សលេងខ្ញុំទៅអ្នកលក់ផ្សេងផ្សេងធ្វើឲ្យគេស្អប់ខ្ញុំវិញទេបាទបានបានថាបានថាស្អប់ខ្ញុំមកជារួមបើសិនជាបងប្អូនជឿជាក់ខាងខ្ញុំបងប្អូនទិញខ្ញុំបងប្អូនជឿជាក់ខាងគេបងប្អូនទិញគេហើយបងប្អូនកុំឲ្យសួរខ្ញុំថាខ្ញុំទិញអានេះតម្លៃ200តម្លៃ170 180មិនបានថោកជាងផបងឯងផបងឯងលក់តម្លៃដល់400 450ឬក៏លើសនឹងអីបន្តបន្តទៅទាំងអាយុឆ្កែប្រហាក់ប្រហែលគ្នាដែរហ្នឹងជារួមទៅដូចខ្ញុំនិយាយចឹងកូនឆ្កែរបស់ខ្ញុំខ្ញុំត្រូវការធ្វើតេស្តត្រូវការបដោះបដាលឆ្កែធ្លាក់តេស្តខ្ញុំលក់តម្លៃផ្សេងឆ្កែជាប់តេស្តខ្ញុំលក់តម្លៃផ្សេងអញ្ចឹងណាបងប្អូនហើយបើសិនខ្ញុំនិយាយទៅថាបងឯងទិញឆ្កែពីណានេះទិញឆ្កែពីណានោះវាអត់សតទេពូជវាអញ្ចេះវាខ្សោយ environment អីចឹងចុះពេលដែលខ្ញុំវយទៅបងឯងបងឯង forward ទៅគេទៅធ្វើឲ្យគេស្អប់ខ្ញុំវិញហ្នឹងហ្នឹងហ្នឹងអញ្ចឹងប៉ុន្តែដូចជារួមខ្ញុំរកស៊ីខ្ញុំអត់ចង់ឲ្យអ្នកណាស្អប់ខ្ញុំទេគេរកដោយគេយើងរកដោយយើងយើងលក់របស់យើងយើងដឹងគុណភាពរបស់យើងគេលក់របស់គេគេដឹងគុណភាពរបស់គេត្រង់គេនិយាយប្រាប់បងមិនមិនខ្ញុំអត់ដឹងទេព្រោះជាទូទៅការរកស៊ីវាទីវាទីផ្សារទលំទលាយបងប្អូនហើយអ្នករកស៊ីទាំងអស់គ្មានអ្នកណាគេបង្អាប់របស់ខ្លួនឯងទេបងប្អូនត្រូវចាំអញ្ចឹងសំខាន់យើងអ្នកទិញយើងជឿជាក់លើអ្នកលក់បាទបើសិនជាបងប្អូនជឿជាក់លើគេបងប្អូនទិញគេទៅប បងប្អូនជឿជាក់លើខ្ញុំបងប្អូនទិញខ្ញុំទៅអញ្ចឹងណាជារួមរបស់ខ្ញុំខ្ញុំអត់ចង់ voice សលេងទៅបងប្អូនហ្នឹងបងទិញហ្នឹងពូជហ្នឹងវាអញ្ចេះទេវាវាខ្សោយ environment ឬក៏វាអត់សូវសត្វល្អឬក៏វាជាឆ្កែដែលគ្រាន់តែចិញ្ចឹមបានធម្មតាទេឬក៏អីទេខ្ញុំអត់ហ៊ាន voice ទៅអញ្ចឹងទេបើបងប្អូនសួរខ្ញុំអញ្ចឹងដល់ពេលបងប្អូនទៅទិញគេបានធូរថ្លៃបងប្អូន forward សលេងខ្ញុំទៅគេធ្វើឲ្យគេស្អប់ខ្ញុំអញ្ចឹងណាធ្វើឲ្យគេស្អប់ខ្ញុំព្រោះរឿងអស់ហ្នឹងខ្ញុំមិនដែលជួបទេប៉ុន្តែខ្ញុំប្រកាសហើយព្រោះរកស៊ីខ្ញុំអត់ចង់ឲ្យអ្នកណាស្អប់ខ្ញុំទេគេរកដោយគេយើងរកដោយយើងគេជឿជាក់តំណែងរបស់គេខ្ញុំជឿជាក់តំណែងរបស់ខ្ញុំជារួមខ្ញុំចេញវីដេអូនេះបើសិនជាបងប្អូនជឿជាក់ខ្ញុំបងប្អូនមកទិញខ្ញុំទៅបងប្អូនជឿជាក់លើគេទិញខ្ញុំគេទៅហើយតម្លៃអត់ដូចគ្នាទេបងប្អូនប៉ុន្តែបើសិនជាបងប្អូនបានមកដល់ផ្ទះខ្ញុំមកដល់ធុងឬក៏ដល់ farm របស់ខ្ញុំបងប្អូនសួរខ្ញុំខ្ញុំប្រាប់ថាឆ្កែយើងមើលរបៀបម៉េច environment ម៉េចភាពខ្សោយភាពឆ្លាតរបស់វាមើលកន្លែងណាកន្លែងណាខ្ញុំប្រាប់បងប្អូនបានប៉ុន្តែឲ្យខ្ញុំ voice សលេងទៅបងប្អូនឆ្លើយឆ្លងព្រោះមនុស្សធម្មតារាល់ថ្ងៃភ្ញៀវដែលតំណតំណងមកខ្ញុំមិនប្រកាសថាភ្ញៀវនឹងគេពេញចិត្តខ្ញុំទាំងអស់នោះទេជួនកាលគេគ្រាន់តែច្រែតម្លៃទៅជួនកាលអ្នកខ្លះក៏ខ្ញុំដឹងដែរអ្នកខ្លះអ្នកលក់ដូចគ្នាទេគេច្រែតម្លៃយើងទៅដើម្បីបានជាសារសលេងបានជាអីទៅវាទៅជារឿងមួយផ្សេងសម្រាប់គេទៅព្រោះជួនកាលខ្ញុំធ្លាប់ឃើញសារសលេងហ្នឹងបែកធ្លាយនៅក្នុងក្រុមធំធំក៏មានដែរអញ្ចឹងជារួមបើសិនជាបងប្អូនជឿជាក់ Malinois Cambodia បងប្អូនមកជាវខ្ញុំបងប្អូនជឿជាក់លើគេទិញគេទៅអត់បញ្ហាទេហើយខ្ញុំនៅតែប្រកាន់គោលចំហខ្ញុំថាខ្ញុំផលិតកូនឆ្កែដែលមានគុណភាពកូនឆ្កែអត់គុណភាពក៏ខ្ញុំមានដែរបងប្អូនខ្ញុំប្រាប់បងប្អូនឲ្យត្រង់ហ្មងកូនឆ្កែធ្លាក់តេស្តគឺខ្ញុំលក់តម្លៃផ្សេងកូនឆ្កែកូនឆ្កែជាប់តេស្តខ្ញុំលក់តម្លៃផ្សេងហើយអញ្ចឹងបងប្អូនសួរខ្ញុំទៀតថាបងតើគេតេស្តតេស្តរបៀបម៉េចគេអត់ឯប្រាប់យើងឲ្យអស់ទេបងប្អូនបាទរឿងតេស្តកូនឆ្កែគេមានដំណាក់កាលរបស់គេច្រើនណាស់បាទដំណាក់កាលគេច្រើនណាស់បាទតម្រាំបានតែជាឆ្កែធំមួយដែលគេបង្ហាត់ឲ្យបងប្អូនមើលទៅឃើញចេះចេះចេះអញ្ចឹងហ្នឹងគេឆ្លងកាត់ដំណាក់កាលច្រើនណាស់ហើយបងប្អូនខ្លះចេះថាតេស្តតែអញ្ចេះតែអញ្ចោះខ្ញុំអត់អាចប្រាប់បងប្អូនទាំងអស់បាននោះទេបាទខ្ញុំអត់អាចប្រាប់បងប្អូនទាំងបងប្អូនត្រូវតេស្តរបៀបនេះរបៀបនោះរបៀបនេះរបៀបនោះមិនខ្ញុំអត់អាចប្រាប់បានទាំងអស់នោះទេមិនមែនថាខ្ញុំលាក់ទេបងប្អូនពេលខ្លះអឺការធ្វើតេស្តកូនឆ្កែគេត្រូវការពេលវេលាមិនមែនប្រាប់បងប្អូនភ្លាមទៅបងប្អូនទៅធ្វើតេស្តចេញជាលទ្ធផលភ្លាមទេព្រោះគេមានដំណាក់កាលរបស់គេបងប្អូនបាទគេមានដំណាក់កាលរបស់គេគេមានឯកសារគេមានដំណាក់កាលគេមានពេលដាក់ទុកថាឥឡូវឆ្កែហ្នឹងវាធ្លាក់ដំណាក់កាលនេះវាត្រូវធ្វើអ្ម៉េចដើម្បីបង្កើនវាវិញឬក៏កែតម្រូវវាវិញអញ្ចឹងណាបងប្អូនហើយខ្ញុំបញ្ជាក់មួយទៀតក្នុងវីដេអូហ្នឹងកូនឆ្កែម៉ាឡេណយទាំងអស់វាមានសមត្ថភាពផ្សេងៗគ្នាបងប្អូនឧទាហរណ៍ថាកូនឆ្កែហ្នឹងមានសមត្ថភាព10បើបងប្អូនចង់ឲ្យវាឡើងដល់2 10 3 10ក៏វាទៅរួចដែរព្រោះវាបានត្រឹមតែ10ហ្នឹងឯងខ្ញុំចង់បញ្ជាក់អញ្ចឹងណាកូនឆ្កែត្រឹម obedient វាបានត្រឹម obedient ហ្នឹងឯងបើបងប្អូនជំរុញឲ្យវាទៅខំជំរុញទៅហាត់ក្លិនក៏វាទៅរួចដែរចង់បងប្អូនមានលុយ3 4000ដុល្លារជួលគ្រូដើម្បីវឹកបឺនឆ្កែនឹងឲ្យទៅដល់ចំណុចណាមួយក៏វាទៅរួចដែរព្រោះសមត្ថភាពវាបានប៉ុណ្ណឹងអញ្ចឹងហើយបានឆ្កែគេបង្ហាត់គេបង្រៀនគេត្រូវការធ្វើតេស្តតន់ទេបងប្អូនតន់ខ្ញុំនិយាយកន្លែងហ្នឹងខ្ញុំនិយាយអញ្ចឹងថាបងអត់មានប្រាប់អារបៀបតេស្តរបៀបអីទេខ្ញុំមិនមែនលាក់ឯងបងខ្ញុំចង់ប្រាប់ប៉ុន្តែពេលខ្លះខ្ញុំប្រាប់វាមិនឲ្យអស់ពេកទេព្រោះវីដេអូវាវាត្រូវការវែងឆ្ងាយបងប្អូនឲ្យធ្វើតេស្តត្រូវការជាក់ស្ដែងបាទធ្វើតេស្តត្រូវការជាក់ស្ដែងមិនមែនខ្ញុំប្រាប់បងប្អូនទៅបងប្អូនធ្វើបានព្រាមហើយបងប្អូនខ្លះគាត់ថាបងដើម្បីឲ្យឆ្កែលេងខំត្រូវធ្វើម៉េចបងមើលវីដេអូរបស់ខ្ញុំពីមួយមួយឲ្យបងប្អូនធ្វើតាមខ្ញុំដំបូងបងប្អូនឲ្យឆ្កែខំកសែងបើឆ្កែបងប្អូនខំកសែងស្និទ្ធហើយបងប្អូនត្រូវដូរទីតាំងទៀតទៅខំកន្លែងផ្សេងបាទទៅមជ្ឈដ្ឋានផ្សេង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 ហើយបង្កើនជាឧបសគ្គបង្កើនជាអាអាវាថាផលរំខានឲ្យវាហើយបើវានៅតែតស៊ូខំទៀតគឺបងប្អូនជោគជ័យមកតំណាក់ការមកតំណាក់ការខ្ញុំចង់បញ្ជាក់អញ្ចឹងណាអញ្ចឹងជារួមតាក់ទងទៅនឹងតម្លៃម៉ារីណតម្លៃកូនឆ្កែអត់ដូចគ្នាបងប្អូនកូនឆ្កែនៅផ្ទះខ្ញុំមានកូនឆ្កែខ្លះឡើងដល់700 1000 1000ជាងក៏មានដែរបាទហើយបើបងប្អូនចង់បានតម្លៃកូនឆ្កែ1000 1000ជាងមកដល់ផ្ទះខ្ញុំបាទមកដល់ហើយខ្ញុំតេស្តឲ្យបងប្អូនមើលជាក់ស្ដែងបាទខ្ញុំតេស្តឲ្យបងប្អូនមើលជាក់ស្ដែងតើកូនឆ្កែនឹងវាកម្រិតរបៀបម៉េចហើយខ្ញុំពេលដែលបងប្អូនជាវឆ្កែពីខ្ញុំទៅបើភ្ញៀវចាស់ចាស់គាត់ដឹងខ្ញុំតែងតែសួរថាបងឯងយកកូនឆ្កែហ្នឹងយកទៅធ្វើអីយាមផ្ទះតើលេងកំសាន្តឧទាហរណ៍គាត់ថាខ្ញុំត្រូវការពេលខ្ញុំចុះខេតចុះចកាខ្ញុំត្រូវការដឹកវាទៅតាមអូបងប្អូនដែរខ្ញុំគ្រាន់តែយាមផ្ទះធម្មតាទេយាមចកាយាមឃ្លាំងទេគឺខ្ញុំតម្រូវឲ្យបងប្អូនអញ្ចឹងហ្មងហើយបងប្អូនមួយចំនួនទៀតគាត់ថាខ្ញុំចាំលក្ខណៈស្រឡាញ់ជាលក្ខណៈគ្រួសារចង់តនេតនេប្រហាត់បង្រៀនវាគឺខ្ញុំដាក់ឲ្យតម្រូវអញ្ចឹងទៅហ្មងបាទកូនឆ្កែម៉ាឡេណយទាំងអស់ចរិតអត់ដូចគ្នាទេខ្ញុំនិយាយដដែលដដែលបាទហើយបងប្អូនគ្រាន់តែខ្ញុំបញ្ជាក់ថាកុំឲ្យជឿលាក់លក់សំបីតែខ្ញុំបងប្អូនត្រូវចេះវិនិច្ឆ័យខ្លួនឯង និយាយចង់និយាយឡើងបងប្អូនហ្នឹងនិយាយទៅអត់ឲ្យជឿមិនមែនថាមិនឲ្យជឿបងប្អូនត្រូវមើលខ្លួនឯងថាកូនឆ្កែហ្នឹងវាចរិតរបៀបម៉េចបាទពេលដែលបងប្អូនយកទៅហ្នឹងចរិតឆ្កែហ្នឹងហ្នឹងវាត្រូវជាមួយនឹងបរិយាកាសត្រូវនឹងមជ្ឈដ្ឋានដែលបងប្អូនចិញ្ចឹមហ្នឹងដែរអត់ខ្ញុំចង់និយាយចឹងណាឧទាហរណ៍ថាទីធ្លាបងប្អូននៅក្នុងផ្ទះបុរីទេហើយបងប្អូនដាក់ពួកម៉ាឡេណនេះទៅมันប្រកាសថាត្រូវទេបានថាអញ្ចឹងទីធ្លាបងប្អូនតិចប្រភេទម៉ាឡេណជាប្រភេទឆ្កែដែលវាលពឹសវាអត់ចូលចិត្តនៅមួយកន្លែងទេគេហៅថាមិនត្រូវដកវាវាចូលចិត្តដឹងចូលចិត្តវាមានមិនហៅថាឆ្កែលពឹសខ្ញុំចង់និយាយអញ្ចឹងណាអញ្ចឹងការចិញ្ចឹមទៀមទាត្រូវមានពេលវេលាជាមួយវាមានពេលវេលាប្រហាត់បង្រៀនវាតិចតួចស្ដួយស្ដើងខ្ញុំចង់និយាយអញ្ចឹងណាមិនមែនទៅដល់បងប្អូនវាយស្នឹងមិនមែនទៅដល់បងប្អូនដាក់តែត្រង់ឲ្យតបាយអត់ទេចាំឆ្កែត្រូវមានពេលវេលាជាមួយវាបើបងប្អូនអត់មានពេលវេលាជាមួយវាទេដាក់តបាយដាក់ទៅចំណីដាក់តបាយចំណីនៅតែក្នុងទ្រុង24ម៉ោងលើតែ24ម៉ោងមិនដែលជួបមជ្ឈដ្ឋានខាងក្រៅអីផងចិញ្ចឹមយូរយូរបងប្អូនកាន់តែវិធានាចិត្តនៅពេលដែលឆ្កែចេញពីទ្រុងម្ដងម្ដងនៅពេលដែលឆ្កែរួចចេញពីទ្រុងម្ដងម្ដងបងប្អូននឹងខំចិត្តមិនខានទេនេះខ្ញុំចង់បញ្ជាក់កលុកកលាក់ច្រើនណាស់បងប្អូនចាំឆ្កែមិនមែនបងប្អូនគាត់នៅមានលុយនឹកឃើញទិញស្រឡាញ់ទិញឃើញទិញទិញស្រឡាញ់ទេទិញទៅបើតែចំណាយទៅឲ្យបានឆ្កែដូចចិត្តវាមិនអីខ្លាចចំណាយលុយទៅមិនបានឆ្កែដូចចិត្តអាហ្នឹងមួយយ៉ាងអញ្ចឹងជារួមទៅពីខ្ញុំទៅខ្ញុំចង់ចែករំលែកទៅបងប្អូនប៉ុណ្ណឹងថាប្រភេទ Malinois តម្លៃអត់ដូចគ្នាទេហើយបងប្អូនត្រូវសួរខ្ញុំថាឆ្កែគេគេលក់តម្លៃតែ200ឆ្កែគេលក់តម្លៃតែ180 170ហើយបងឯងលក់ថ្លៃម៉េចព្រោះឲ្យខ្ញុំ voice ឬក៏ឲ្យខ្ញុំ feedback ទៅបងវិញហ្នឹងបងឯងទិញឆ្កែគេហ្នឹងឆ្កែគេអញ្ចេះទេឆ្កែគេចុះទេខ្ញុំអត់ហ៊ាន voice ទៅទេព្រោះកាលណាបងប្អូន forward សលេងខ្ញុំឲ្យគេស្ដាប់ទៅវាតែគេស្អប់ខ្ញុំបាទអញ្ចឹងជារួមបងប្អូនទុកចិត្តខ្ញុំទិញខ្ញុំបងប្អូនទុកចិត្តគេទិញគេនេះខ្ញុំបញ្ជាក់ចឹងហើយមួយទៀតខ្ញុំមហាស្រួលសម្រាប់បងប្អូននៅទីក្រុងភ្នំពេញបងប្អូនខ្លះខ្លាចខ្ញុំបោកក៏ឆ្កែទៅដល់ផ្ទះបានបាញ់លុយឲ្យខ្ញុំខ្ញុំអត់ចេះពិបាកដូចទេបងប្អូនបងប្អូនមកមើលផ្ទាល់ខ្ញុំហិតតែសប្បាយចិត្តឲ្យតែបងប្អូនមានពេលមកមើលបាទទីតាំងរបស់ខ្ញុំនៅទីរួមខេត្តកំពង់ឆ្នាំងអត់មានពិបាកអូមកដល់តែទីរួមខេត្តកំពង់ឆ្នាំងមកដូចដូចដល់ផ្ទះខ្ញុំអញ្ចឹងបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថាខ្ញុំរាល់ថ្ងៃបងប្អូនខ្ញុំអត់ចេះដូចគេទេមិនមែនលក់បានមួយខ្ញុំប្រហោះលក់បានពីរខ្ញុំប្រហោះភ្ញៀវមកដល់ផ្ទះខ្ញុំថតអូអរគុណបងប្អូនថ្ងៃទីប៉ុណ្ណេះប៉ុណ្ណេះបានបញ្ចេញខ្ញុំអត់ចេះដូចគេដោយសារភ្ញៀវគេមកទិញឆ្កែរបស់ខ្ញុំពេលខ្លះគេ private គេអត់ចង់បញ្ចេញទេបាទបាទគេមានលុយ7 8000មានលុយ5000 6000គេមកទិញឆ្កែរបស់យើងគេមិនក្រទេអញ្ចឹងពេលខ្លះគេត្រូវការ private របស់គេដែរអញ្ចឹងពីខ្ញុំទៅខ្ញុំសូមបញ្ជាក់បងប្អូនប៉ុណ្ណឹងថាសម្រាប់បងប្អូនដែលទុកចិត្តខ្ញុំមកទិញខ្ញុំទុកចិត្តគេទៅទិញគេព្រោះបងប្អូនខ្លះខ្ញុំឃើញតែបងប្អូនបងផុសផុសមិនដែលឃើញបងទៅសេផុសថាអរគុណភ្ញៀវដែលបានជាវឆ្កែខ្ញុំអត់បងប្អូនទៅមើលខ្ញុំ6 7ឆ្នាំជាមួយម៉ាឡេណូហើយភ្ញៀវដែលគេអត់ជាវឆ្កែខ្ញុំក៏វាមិនមែនតិចក្បាលដែរអញ្ចឹងបងប្អូនដែលទៅមើលផុសខ្ញុំកម្រផុសអរគុណភ្ញៀវឬក៏ថ្លៃអំណរគុណភ្ញៀវដែលគាត់បានមកដល់ផ្ទះខ្ញុំអត់ដែរបងប្អូនហើយខ្ញុំក៏មិនដែរថតភ្ញៀវដែរបាទព្រោះនេះវាជាទម្លាប់របស់ខ្ញុំខ្ញុំអត់ចូលចិត្តអញ្ចឹងបាទអញ្ចឹងអ្នកដែលគេស្គាល់ខ្ញុំនៅតែស្គាល់អ្នកដែលអត់ស្គាល់នៅតែអត់ស្គាល់អញ្ចឹងពីខ្ញុំទៅខ្ញុំក៏បញ្ជាក់ប្រាប់បងប្អូនថា Malinois តម្លៃអត់ដូចគ្នាទេគុណភាពក៏អត់ដូចគ្នាដែរសំបីតែឆ្កែសម្បុកតែមួយគ្នាឆ្កែសម្បុកជាមួយគ្នាក៏ខ្ញុំលក់តម្លៃខុសគ្នាដែរខ្ញុំលក់តម្លៃទៅតាមចរិតរបស់ឆ្កែឆ្កែខ្លះចរិតល្អមិនដែរថាល្អល្អយកតែមែនតើអញ្ចឹងតម្លៃរបស់វាគឺផ្សេងឆ្កែខ្លះចរិតអន់មែនតើខ្ញុំហ៊ាននិយាយថាឆ្កែពូជ Malinois ពេលខ្លះចរិតអន់ជាងឆ្កែស្រែទៀតខ្ញុំប្រាប់បងប្អូនអញ្ចឹងបាទខ្ញុំអត់ប្រៀបធៀបពូជអីផ្សេងទេពូជ Malinois ណាអាខ្លះចរិតអន់ជាងឆ្កែស្រែទៀត ជួបងបើដឹងតែចរិតអន់មកអញអញ្ចឹងវាទៅមានអ្នកណាគេមិនបានដឹងបើយើងធ្វើតេស្តទៅឃើញអញ្ចឹងមែនអាខ្លះចរិតអន់អញ្ចឹងមកបងប្អូនហើយក៏មិនចិត្តតែជឿគេមកយកទៅល្អណាស់ជឿស្អាតណាស់ពណ៌នឹងដៃជើងធំកាត់អាឡម៉ង់កាត់អីខ្ញុំអត់តនិយាយរឿងអាឡម៉ង់រឿងស្អីស្អីខ្ញុំអត់តនិយាយទេព្រោះបងប្អូនគាត់សួរខ្ញុំថាបងអាពូជបេចិនម៉ាឡេណហ្នឹងមានពូជអាឡម៉ង់អីដែរបាទអាឡម៉ង់ខ្ញុំអត់ដឹងខ្ញុំអត់ដែរដឹងខ្ញុំគាត់តែដឹងថាពពួកប៊ីចេនម៉ាឡេម៉ាឡេណូហ្នឹងណា ឬក៏ហៅមកនោះមកនោះប្រទេសកំណើតដើមរបស់ពួកគេមកពីបេសិកបាទប្រទេសបេសិកមកមកបន្ទាប់មកមានមីស៊ីកូមានអីចឹងទៅបាទអាហ្នឹងខ្ញុំអត់តនិយាយបងប្អូនព្រោះខ្ញុំកំពុងតែប្រមូលឯកសារប្រមូលឯកសារដើម្បីជា reference ដើម្បីនិយាយទៅកាន់បងប្អូនកុំឲ្យខ្ញុំនិយាយទៅខុសហើយខ្ញុំឃើញបងប្អូនខ្លះថាអេបងខ្ញុំចង់បានពូជអាឡម៉ង់អាឡម៉ង់ធំធំពូជអាឡម៉ង់មានពពួកអីគេជាមិនបាទពួកជាស្ឌីពួកជាស្ឌីវគ្គមុនគេល្បីមែនពពួកអាឡម៉ង់ពួកអីហ្នឹងខ្ញុំចង់និយាយចឹង តែបើម៉ាឡេណូខ្ញុំមិនដឹងពីអាឡម៉ង់នឹងមកពីណាពីណីទេព្រោះខ្ញុំរាល់ថ្ងៃខ្ញុំចាំហើយបងប្អូនខ្លះសួរខ្ញុំមួយទៀតខ្ញុំចេះនិយាយចេះវែងឆ្ងាយគាត់ថាបងបែងឆ្ក ឆ្កែបងឯងយកពីណាកាត់ក្នុងស្រុកឬក៏យកពីវៀតណាមបើយកពីវៀតណាមខ្ញុំអត់ទិញទេដោយសារពីវៀតណាមគេថាអត់ល្អបងប្អូនត្រូវសម័យគេថាពេលខ្លះបងប្អូនតមេស៊ីហ្វបានថាតមេស៊ីហ្វព្រោះមេបាខ្ញុំយកមកពីណាមេបាខ្ញុំយកពីវៀតណាមមកដែរហ្នឹងគាត់តែខ្ញុំយកពីទូចមកខ្ញុំយកមកបដោះបដានៅកម្ពុជាយើងនឹងវឹកហាត់វាទៅខ្លាយជាឆ្កែវាល្អទៅខ្ញុំប្រកាត់ទៅខ្សែឈាមខ្សែស្រឡាយវាល្អបានកូនបានចៅទៅខ្ញុំបដោះបដាជាល្អទៅខ្ញុំជាអណូតទុកទៅអញ្ចឹងខ្ញុំចងក្រងវាតាមនឹងទៅហើយបងប្អូនចង់បានពីវៀតណាមក៏មានដែរហើយបងប្អូនត្រូវដឹងថាឆ្កែពីវៀតណាមខ្ញុំនិយាយចឹងកុំឲ្យថាខ្ញុំលើកដំកើងគុណភាពឆ្កែគេរាល់ថ្ងៃបងប្អូនឃើញស្រាប់ហើយហេតុអីបានកូនឆ្កែក្នុងស្រុកម៉ែណោះខ្ញុំរាល់ថ្ងៃខ្ញុំលក់តម្លៃថ្លៃជាងគេដើម្បីខ្ញុំកំពុងតែបង្កើនគុណភាពដើម្បីឲ្យវាដូចគេប៉ុន្តែណាឥឡូវហ្នឹងយើងមិនទាន់បានមកចំណិតគេឥឡូវទេនៅ farm ពីវៀតណាមគឺ farm គេធំធំគេលេងឆ្កែតម្លៃរាប់ម៉ឺនដុល្លារពួកម៉ែណោះនេះខ្ញុំខ្លាចតែបងប្អូនទិញនិយាយរងនេះទេតែតែទទួលបានឆ្កែអត់ល្អតែបើបងប្អូនទិញតែចំកន្លែងរបស់គេហ្មងគឺឆ្កែគេល្អល្អណាស់មើលអញ្ចឹងបងប្អូនកុំប្រអាប់ផុសគេថាផុសវៀតណាមអត់ល្អទេតោះតែផុសថៃបងប្អូនសង្កេតមើលនៅ farm ថៃឥឡូវគេចាប់ដើមប្រមូលពូជពីវៀតណាមគេមកបង្កើតដូចពួកដាច់ server ដាច់អីគេបង្កាត់បាន4 5សម្បុកហើយបងប្អូនមើលទៅតាមដានមើលគេទៅឥឡូវគេកំពុងពង្រីកពូជនៅក្នុងប្រទេសគេហើយនៅតែយើងទេនៅតែយើងទេអត់ទាន់មានពូជសតគេទេខ្ញុំខ្ញុំហ៊ាននិយាយអញ្ចឹងទឹកតែមានបានប្រហែលពូជសតទៅបានប្រហែលនៅកម្ពុជាមើលតាមដឹងដូចជាមានទៅបាន2សបុក3សបុកហ្នឹងទេបានមើលបាន2សបុកហើយក្នុងវីដេអូនេះខ្ញុំខ្ញុំនឹងថោះទៅខ្ញុំនឹង mention ឈ្មោះសបុកដែលដែលដែលពូជសតរបស់គេនឹងឲ្យបងប្អូនមើលទៅតើពូជដាច់ server តើសតបានប្រហែលសបុកអីអញ្ចឹងខ្ញុំ mention ឲ្យបងប្អូនចុចឲ្យសួរគាត់ទៅតើពូជនឹងសតអត់ផុតវានឹងទៅប្រកាត់ខ្លាយបន្តបន្តគ្នាទេអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនបើជ្រុលតែចិញ្ចឹមពូជសតហើយបើដល់ពពួកដាច់ server ហ្នឹងបងប្អូនព្យាយាមធ្វើពូជសតទៅដើម្បីបង្កើនតម្លៃបង្កើនគុណភាពខ្លួនខ្លួនឯងទេបើបងប្អូនយកឈាមមួយទៅកាត់ឆ្លងឈាមឈាមខ្ញុំវាកូនឆ្កែនឹងវាអើវាចង់និយាយថាវាទៅជាឆ្កែដែរប៉ុន្តែគាត់ថាវាវាវាអត់បានពូជសុទ្ធនៅពេលដែលបងប្អូនមានពូជសុទ្ធនៅដៃបងប្អូនស្រួលចិញ្ចឹមឲ្យស្រួលពេលកម្លាយឈាមទៅលើស្អីស្អីអត់ដឹងស្រេចលើបងប្អូនទេអានេះខ្ញុំបញ្ជាក់អញ្ចឹងហើយអញ្ចឹងក្នុងវីដេអូនេះគោលបំណងសំខាន់របស់ខ្ញុំខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាតម្លៃម៉ែណោះដូចគ្នាទេបងប្អូនទុកចិត្តខ្ញុំបងប្អូនជាវខ្ញុំទៅទុកចិត្តគេជាវគេទៅហើយមួយទៀតខ្ញុំចង់ប្រាប់ថាឥឡូវនៅកម្ពុជាយើងមានដាច់ server ពូជសុទ្ធមានហើយហ្នឹងហើយប៉ុន្តែតម្លៃក៏វាទៅតាមនឹងដែរពួកគេមេបាគេយកមកថ្លៃអញ្ចឹងណាអញ្ចឹងក្នុងនេះខ្ញុំ mention ឲ្យបងប្អូនថាដាច់ server ពូជសុទ្ធហ្នឹងតម្លៃប្រមាណហើយគេនាំចូលពីខាងណាពីខាងណាហ្នឹងសម្រាប់បងប្អូនចង់បានអាហ្នឹងចាំតំណែងតាមហ្នឹងទៅបាទពីខ្ញុំទៅអរគុណច្រើនបាទ។